បាទជម្រាបសួរបងប្អូនបងប្អូនស្គាល់សัตว์នេះទេបងប្អូននេះនេះសัตว์នេះចម្លែកណាស់បងប្អូនអ្នកមើលនេះអាគេនេះរូបដូចស្អីគេទេបងប្អូននេះគេមកទុំលើស្រោមជើងនេះឃើញណាអូមើលមុខមើលគួរឲ្យខ្លាចបងប្អូនអ្នកមើលភ្នែកវាមើលលើទៀតនេះភ្នែកវានេះឃើញណាបងប្អូនមើលឃើញទេផ្នែកវានៅលើនេះផ្នែកវាឃើញណាចម្លែកណាស់បងប្អូនហើយអត់ហើទេបងប្អូននេះឃើញណាអត់ហើថាឲ្យថតមកសរីបងប្អូននេះអត់ហើតែម្ដងនៅនឹងអត់ហើយទៅទុំត្រង់ជើងនឹងជាប់ហ្នឹងគិតទៅពិភពលោកយើងនឹងចម្លែកហ្នឹងបងប្អូនណាស្អីក៏មានស្អីក៏មានហ្នឹងឃើញហ៎ចម្លែកមែនតើមើលបងប្អូនជួយមើលមើលបងប្អូនដូចមេអំបៅទីតែអីទីនេះបងប្អូននេះខ្ញុំអត់ឃើញប៉ះនៃផ្នែកវានៅពីលើនេះមេអំបៅអីផ្នែកនៅពីលើអញ្ចឹងបងប្អូនផ្នែកវានេះបងប្អូននេះឃើញហ៎តែឯនៅលើអញ្ចឹងមេបើកឯនៅលើអញ្ចឹងបងប្អូនហើយអត់ហើទេគាត់មកសរៃអត់ហើទេនៅនឹងអត់ហើអីខ្ញុំយកទៅលើមកនៅអញ្ចឹងនៅអត់ហើគេនេះបងប្អូនអត់ធ្លាប់ឃើញអញ្ចឹងទេបងប្អូនឯផ្នែកវាពីលើបងប្អូននេះផ្នែកវានៅឃើញហ៎នៅដូចផ្នែកមនុស្សហ្មងនេះផ្នែកវានេះនេះផ្នែកនេះបងប្អូនឃើញហ៎នេះដាក់ឲ្យគិតឲ្យមើលនេះផ្នែកវាឃើញផ្នែកវានេះនេះទៅផ្នែកវានៅលើទៅវិញធម្មតាផ្នែកនៅក្បាលនេះផ្នែកនៅលើក្បាលផ្នែកនៅមុខនេះផ្នែកនៅវិញផ្នែកវាបងប្អូននេះបងប្អូននេះចម្លែកមែនតើបងប្អូននេះហើយជួយ like ជួយ share ផងបងប្អូនណាស់គិមែនតើនេះមើលច្បាស់មើលមកអេហើយកំប៉ះវាលឿនដៃចេះត្រៃចេះលឿនដៃចេះខ្លាចយកខាំដៃកំប៉ាវាលែងលែងអាលួយដៃលែងលែងអាលួយដៃលែងលែងយល់វ៉ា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 មកវិបាណៃថាទៅលាងដៃសិនអឺគេណែគេលែងលែងដាក់សាប៊ូផងបងខ្ញុំមកប៉ះមិញបងប្អូនបើលើវាទៅលេងដៃចេញណែមើលនេះនេះមើលទៅដូចមេអំបៅបងប្អូនដូចមេអំបៅផងដូចអីផងប៉ុន្តែវាគួរតែខ្លាចមនុស្សបងប្អូនណោះវាគួរខ្លាចមនុស្សដាក់សាប៊ូដាក់សាប៊ូក៏ដាក់សាប៊ូផងលេងសាប៊ូសាប៊ូសាប៊ូដាក់សាប៊ូប្រាក់ដៃហើយដាក់សាប៊ូ
Tôi lại sẽ bố không thế nào, mình là sẽ bố rồi nè. Con đôi mềm mở thì để anh thấy muốn mới mới đôi mềm mở tích đôi sợi đấy nè thì bạn hào hoa nào thật là kỹ mấy con hào này nè đây nè con mọi là cứ con mọi là cứ ba bò thoát nè mọi là cứ ba bò thoát đấy kìa mới đấy mọi là cứ thật cái kì mơ khlạc mà ơi kì khlạc này kì khlạc cái sát này bà ba giờ cho khom ai giờ cho khom ai có mọi lực cơ mơ ba mơ thọt ba phong thọt ỏi ỏi y mơ nè ỏi y mơ khát nè ỏi y mơ mơ ỏi y chăng mên đà mềm mại cái kế ba bơ có hôm ok lúc đấy bọn bọn chui comment phong rụp cái kế bọn bọn nè cái kế bọn bọn nó bây giờ hào xong con ơi hào đấy nè nơi nó ạ đẹp đẹp bọn bọn